ច្រើនសប្តាហ៍ សូមមេត្តាខ្ញុំរវល់ស្វាគមន៍តាមខេត្តនានា បាត់ច្រើនសប្តាហ៍ សូមមេត្តាខ្ញុំចរវល់ស្វាគមន៍តាមខេត្តនានា ឥឡូវឲ្យចប់មកឡប់ជួបគ្នា សូមលោកទស្សនាតាមទូរឋាន ថ្ងៃនេះជាថ្ងៃដ៏អស្ចារ្យ ខ្ញុំមានវាសនាមិនគួរនឹកស្មាន បាននៃជួបស្រីស្រស់កល្យាន នាងស្រស់ព្រំផានល្អអស្ចារ្យ នាងក៏មានឈ្មោះល្បីហុចតាំងពីអតីរហូតដល់ថ្ងៃនេះ ធម្មតាចាញ់ជើងស្រីស្រស់ពេជ្រជាតា នាងនៅឯណាមកតសំដីឯង? ជំរាបសួរ ជំរាបសួរចា អាត អូយស្អាតណាស់ អូយដល់ស្អាតពេក មិនដឹងនិយាយថាម៉េចទេនេះ ស្អាតនឹងនិយាយឡងហ្នឹង សប្បាយចិត្តណា តាមពិតដូចខ្ញុំនឹងកញ្ចក់អញ្ចឹង ឆ្លោះទៅវាស្អាតខ្លួនឯង សប្បាយចិត្តណាស់ សប្បាយចិត្តណាស់ បានជួបជើងចាំងអ្នកល្បី មិនចាស់តែជើងឯង ចាស់ទាំងអស់ មោទនភាពហ្នឹងសប្បាយខ្លាំងណាស់ បានជួបជើងចាស់អ្នកចម្រៀងអាយ៉ៃ ប៉ុន្តែឲ្យខ្ញុំហៅថាអ្វី សូមបងស្ដីប្រាប់មកខ្ញុំហើយ ហៅអីក៏ហៅទៅ បើហៅថាពូក្រែងមានឆ្កងអេអើយ បើហៅថាបងក្រែងគេច្រឡំអើយ ធ្វើមិនទេណោះ ហៅក្មួយទៅ បើហៅថាពូអីក្រែងវាឆ្កង បើហៅថាបងក្រែងគេច្រឡំ បើហៅថាតាក៏មិនសមណោះ ព្រោះគាត់នៅហំគួសមមិនដែរ មិនបាច់បញ្ចូល មិនបាច់បចើចខ្ញុំឯណេះ កវែងឬខើច បងសូមមកជម្រាបមាសកៃស្នេហ៍ ខ្ញុំមិនទៅជាអាចារ្យចូលចិត្តតើ ទឹកតែមានស្នេហ៍ហៅអីក៏បានណៃដែរ ចូលអ្នក ណានួនល្អងហ៎ ចូល ចូលទៅណាទៀត ចូលមកច្រៀងនឹងណា តាំងតាំងបថុយឲ្យចូល ចា ចុះកយើងចូលមកច្រៀងឯង ច្រៀងជូនបងប្អូន ហ្នឹងហើយ កុំសូវរឿងបក់ដៃចូលពេក ចា ចឹងឈប់ចូល មនុស្សចាស់កុំទុកចិត្តអីសោះ សូម្បីតែខ្លួនខ្ញុំក៏អត់ទុកចិត្តខ្លួនឯងដែរ នឹងនិយាយឲ្យត្រង់ទៅ អត់ទេ យើងស្គាល់គ្នាតាំងពីក្មេងមកណា មិនយើងទេ លោកពូនឹងមានអាយុបញ្ជីពីយើងចឹងហើយ ព្រោះនៅក្នុងសង្គមសិល្បៈដូចគ្នា លោកពូជាបើនិយាយទៅឋានៈជារៀមច្បងផ្នែកសិល្បៈអាយ៉ៃ បាទ ហើយក៏ជាពូ ពូធ្លាប់ដើរច្រៀងតាំងនាងខ្ញុំនៅទូច បើប៉ាក្មួយណា ម៉ាក់ក្មួយហ្នឹងក៏រៀមច្បងរបស់ពូដែរ ចា ហ្នឹងហើយ គាត់អូននឹកឃើញគាត់ ឥឡូវសម្រាប់ឲ្យហៅថាម៉េច ខ្ញុំហៅថាពូគេលោថាខ្មាស់គេ បាទ ហៅបងទៅខ្លាចបងប្អូនស្រីស្រីច្រឡំ សួរមើលបងប្អូន ឥឡូវឲ្យខ្ញុំហៅអីចា បង ហៅបង ហើយបងទៅ ព្រោះចេះខ្ញុំចូលការ៉ា អូចូលនេះចូល មិនជួយទេ ចូលមែនទេ ចូលការ៉ាអូខេអីគេហៅបងទាំងអស់ហ្នឹង នៅព្រិល អូគេចាស់ជាងខ្ញុំបង អូយម៉ែយ៉យទៅណានេះ បងបាន2នាក់លេងឲ្យអស់ដៃ យាយយ៉យទៅយកកូនចេញ ហ៎ កូនគាត់ចេញពីសាលា អូ ម្លាយគាត់ អស់ព្រលឹង អាលេងស្មានតែគាត់នឹងនៅមានអីងុយ ចុះនិយាយអាក្រក់មែនថាទៅយកកូនចេញពីសាលា ចេះទៅចេញពីសាលាគាត់អត់បានមក និយាយឲ្យចប់ចង់ចាប់ដើមហ៎ អី មើលខ្ញុំលឺសូត្រថាបងអញ្ចឹងហ៎ ណា អូយដូចរឹងមាត់បែ តែឥឡូវខ្ញុំចង់លោបញ្ញាមើល បញ្ញាអីឥឡូវសួរទៅ ដឹងហ៎ មកនេះមកឲ្យលោ ក្នុងមួយឆ្នាំមាន12ខែ ចា ខែណាថ្ងៃ28? ងាប់ហើយប៉ុណ្ណឹងអត់ដឹង បងប្អូនដឹងទេខែណា មាន12ខែក្នុងមួយឆ្នាំ ហើយក្នុងមួយខែក្នុងមួយឆ្នាំហ្នឹងមាន ខែណាខែណាដែលថ្ងៃ28? លោកស្មានម៉ាញចំណាស់នេះហ៎អត់ដឹង ខែ ម៉ាគេខែកុម្ភៈ ខែកុម្ភៈ ចា មែនទេ12ខែហ្នឹងមានទាំង12ខែហ្នឹងថ្ងៃ28ហ៎ អើមែន មែនណាមាន អូយដឹងហើយបងប្អូនអត់ប្រាប់ផងឯងខ្មាស់ ខ្ញុំសួរមួយទៀត សួរទៀតតិច ឡានណា ហ្នឹងហើយ ឡានប្រើធម្មពលអគ្គិសនី ចា បើវារត់ទៅទិសខាងត្បូងតើផ្សែងចេញតាមទិសណា អូយនិយាយមកនេះអត់ដឹងហ្មងនេះ ចា យើងគិតមើលតែមនុស្សយើងរត់ណាវាទៅមុខហើយ ហ្នឹង ហើយអាសមោលវាចេះទៅក្រោយខ្យល់ឯងវាផាត់ទៅក្រោយឡានក៏ដូចគ្នាដែរ អ តាឡានទៅ មុខវាទៅត្បូង ឡានវាទៅត្បូង ផ្សែងចេញមកជើង ផ្សែងទៅជើងណោះ ខុសអត់មានផ្សែងទេឡានប្រើធម្មពលអគ្គិសនី អូងាប់ហើយអូ មានផ្សែងមានណា ផ្លេចគិតស្អីទៀតឥឡូវខ្ញុំចាញ់រហូតចឹងឈប់ចង់ឆ្លើយ ហើយមកតួឡានតាណាក្មេងជាងគេ ស្អីគេខ្ញុំយល់ទេមិនដែលដឹងឮទេធ្លាប់តែជិះទៅក្មេងចាស់អាម៉េចឡាននោះ មកតួឡានក្មេងជាងគេអាគុយព្រោះគេហៅអាយមិនក្មេងហី ស្អីហ៎លោកបងពូកុំលើកញាប់ពេកដៃពាក់ខ្សែដៃហ្នឹង បាទអត់ទេខ្ញុំអត់ហ៊ានពាក់ធ្ងន់ទេព្រោះខ្ញុំមានឃើញគេម្នាក់ពាក់ធ្ងន់ពេកឆ្លោះដៃ ចាអាមកចឹងវាធ្ងន់ពេកអូហួយដើរផ្អៀងតែចឹងណា ឥឡូវមានអីនិយាយទៀតទេខ្ញុំថ្ងៃមុនទៅកាត់សក់ជាមួយលោកពូអូយបកែវោហាមែនតែន ថ្ងៃនេះថ្ងៃប៉ុនអី អ្នកម្ដាយ អ្នកម្ដាយ ប៉ុនអ្នកម្ដាយ ណា Mother's Day Mother Day ចាហើយអញ្ចឹងចេះអានេះដល់ទៅពេលថ្ងៃ ខ្ញុំចង់សួរ ប៉ុនម្ដាយអញ្ចឹងនឹកម្ដាយទេ ហឹមបើនិយាយពីនឹកហ្នឹងជាង30ឆ្នាំហើយព្រោះគាត់លាចាកលោកទៅតាំងពីនាងខ្ញុំអាយុ2ឆ្នាំម្លេះ បាទ ចានឹកទៅរហូតហ្នឹង ហើយជំរាបបងប្អូនផងហើយម្ដាយហ្នឹងគាត់ ចា មានមុខងារអីកាលពីមុនមក ចាលោកឪពុកចេះចាំវិញលោកឪពុកណាចេញភ្លេងតិចមកចាលោកឪពុកនាងខ្ញុំលោកគ្រូម៉េងហ៊ុនអើយអបងប្អូនណាយស្ដេចត្រខ្មែរ នឹងបានកូនអ្នកសិល្បៈមែនណា លោកឪពុកមាននាមថាលោកម៉េងហ៊ុនបងប្អូនដាក់ព្រះនាមស្ដេចត្រខ្មែរចំណែកអ្នកម្ដាយក៏មិនណយដែររាជនីអាយ៉ៃខ្មែរចំនួននេះមុនណាយ បាត់ចឹងជាអ្នកសិល្បៈក៏អបអរសាទរហើយនឹកគុណគឺគាត់លេខ1កាលជំនាន់មុនណាណាក៏ស្គាល់ គាត់គ្រប់គ្នា ចាគ្រប់គ្នា អ្នកម្ដាយឆ្លប់ឈប់ភ្លេចជំរាបឈ្មោះកែវសង្វាពេជ្រ កែវសង្វាពេជ្រ ចា ឈ្មោះល្អណាស់ហើយគាត់ប្រឡងជាប់លេខ1ហើយក៏លោកគ្រូម៉េងហ៊ុនហ្នឹងណាណាក៏ស្គាល់ដែរត្រគឺឥឡូវហ្នឹងនៅបត់ត្ររបស់គាត់ភ្លេងគាត់ហ្នឹងគឺថាសូម្បីតែក្មេងៗទាំងអស់ហ្នឹងក៏រៀនតាមដែរ ចា ហើយគ្មានណាណាធ្វើដូច ចា អញ្ចឹងបានគេថាសិល្បករគ្មានកំពូលទេ ចា បាទជំនាញខុសៗគ្នាណា ចាលោកចាបង កាលជំនាន់មុនទៅគាត់ផ្សេងទៅជំនាន់ក្រោយនេះគេមានបច្ចេកទេសផ្សេងទៅ ចាគាត់ល្បីណាស់បងប្អូនសំបីតែណែអស់លោកមួយចំនួនដែលលោកធ្លាប់ស្គាល់ទូទាំងប្រទេសហើយតាំងពីប្រហែល4-5ចំនួនហើយដែលលោកស្គាល់ហ្នឹងក៏គាត់ប្រសិទ្ធនាមជូនប៉ាម៉ាក់ហ្នឹងគឺជាស្ដេចភ្លេងខ្មែរផ្នែកទ្រសោនិងតន្ត្រីខ្មែរហើយនិងរាជិនីសម្លេងមាសចម្រៀងអាយ៉ៃហើយបាននិពន្ធបទចម្រៀងមួយបទទំនួញត្រពុកទំនុកអ្នកម្ដាយ អញ្ចឹង ចា មើលសាកមើលបន្តិចមើលណា ចាក្នុងឱកាសបុណ្យអ្នកម្ដាយនេះសូមផ្ញើបទនេះជូនដល់អ្នកម៉ែគ្រប់រូបទាំងអស់និយាយតិចចង់អួលនិងបងប្អូនសុភាពនារីជាស្ត្រីមេផ្ទះដ៏ឧត្តមឧត្តមជាឧត្តមភរិយាជាឧត្តមមេដាទាំងអស់ជូនពរណាថ្ងៃនេះ ចាសូមគោរពជូនពរហើយមកបត់នេះគឺនាងខ្ញុំសូមរំលឹកជូនដល់វិញ្ញាណក្ខន្ធម៉ាក់អ្នកម៉ាក់នាងខ្ញុំនិងលោកប៉ាចាទំនួញត្រពុកទំនុកអ្នកម៉ែស្រែកច្រៀងត្អូញត្អែតាមបត់អាយាយចម្រៀងរៀបរាប់កូនស្ដាប់រាល់ថ្ងៃញាតិមិត្តព្រៀងលៀននៅមាននិស័យស្រណោះអាល័យអ្នកម៉ែ បាទសូមផ្ទះដៃអបអរសាទរ ជាងអត់ចង់ចាញ់ទេដូចអួល បាទខ្ញុំតើស្លាប់ក៏បានកូនខ្ញុំច្រៀងចឹងតែខ្ញុំអត់ចង់ទេខ្ញុំសុខចិត្តនៅច្រៀងខ្លួនឯង ឥឡូវយើងបែរមកនិយាយរឿងសបាយសបាយណាបងណា ខ្ញុំអត់នេះទេទៅមុនអត់មានទូរស័ព្ទមកអីតាក់តងទេអត់ទេខ្ញុំអត់ចូលចិត្តអាខាងហ្នឹង ហើយបងប្រុសនាងខ្ញុំក៏ទឹមតែគាត់ទទួលមរណភាពដែរគាត់ក៏ជាតន្ត្រីករផ្នែកខឹមហើយនឹងត្រដែរបងប្រុសមេងនិភិរៈហើយជូនបទនេះដល់បងប្រុសជាទីស្រឡាញ់របស់នាងខ្ញុំផង ឥឡូវខ្ញុំចង់សួរ ចា គុណម្ដាយប្រមាណ គុណម្ដាយខ្ញុំតាមតែខ្ញុំដឹងមាន12 គុណឪពុកមាន21មែនទេបង ម្ដាយឪពុកនឹងមានគុណចោះស្រឡាញ់នរណាជាងគេ ស្រឡាញ់ចង់និយាយថាម៉េច ទាំងពីរហ្នឹង បើនិយាយទៅចំពោះនាងខ្ញុំស្រឡាញ់ទាំងសងខាងស្រឡាញ់ទាំងអស់ស្រឡាញ់ទាំងពីរ អ្នកខ្លះគេថាម៉េចបានជាម្ដាយនៃគុណតិចជាងឪពុកព្រោះម្ដាយនឹងពោពោះ9ខែ10ថ្ងៃតម្រាំមកយើងនឹងកើតស្គាល់ពលឺថ្ងៃណា អូ ហើយគាត់ពិបាកណាស់ ចា ហើយបីបំថ្នមរក្សាតាំងពីតូចក្រូចឆ្មារហូតដល់ពេញវ័យ ចា ហើយដល់គេថាទៅគុណ12តែបើខ្ញុំដេកគិតប្រហែលអាទិត្យមុនហើយ ចាមិនសមទេណោះបងណោះ គួរតែគុណស្មើគ្នា មែនតា12 12 21 12ហើយឪពុក21 ខ្ញុំថាគុណស្មើគ្នាម្ដាយគុណ12 មិនស្មើមិនដែរស្មើបើ12ហើយ បើយើងទៅសេលេខវិញស្មើគ្នា ចា គុណ12អញ្ចឹងលេខ1និងលេខ2ម្ដាយ ចា 12បើដល់គុណឪពុក2និង1ណាគាត់ផ្ទុយគ្នាហ្នឹងបើដាក់អា2ហ្នឹងមកមុនហ្នឹង21ដូចគ្នាហ្នឹង អូមែនហ្នឹងអញ្ចឹងយើងថាគុណស្មើគ្នា គុណស្មើគ្នាទៅកុំឲ្យគាត់អន់ចិត្ត ចា បាទ អុយបងហ៎ តា ហើយហៅបងណែខ្ញុំចង់ស្ដាប់រឿងអីបងឯងថាស្អីគេឆ្កែស្អីគេអមិនទេទៅកាត់សក់ថ្ងៃមុនបងនិយាយឡើងចាស់ចាស់សាច់ ទៅឆ្កែយើងមានឆ្កែល្អ ហ្នឹងឯងខ្ញុំចង់ស្ដាប់ ជាមួយនឹងមនុស្ស ចា ឆ្កែហ្នឹងក៏ចេះស្នេហាដែរ អីមិនដែលទេបង មានរឿងមួយឆ្កែស្នេហាជាមួយដំរី ងាប់ហើយទៅរួចដែរ អី មៀតខុសគ្នា គេអត់គិតពីមៀតទេគេគិតពីចិត្តស្មោះស្ម័គ្រជាមួយគ្នា មិន ដូចឆ្កែហ្នឹងគេថ្នាក់ថ្នមបបងអែលដំរីហ្នឹងក៏ប្រឡែងគេធ្វើដឹងអីទេគេលាប្រម៉ោងគេទៅកែបកាច់ ជឿអីបងប្អូនជឿអត់ថ្មីអីឆ្កែហ្នឹងខុសគ្នាមែនទេ មានរហូតដល់ផ្ដោះផ្ដងគ្នា អូឥឡូវមើល ណែឆ្កែហ្នឹងគេច្រៀងឲ្យដំរីស្ដាប់ទៀតឲ្យដំរីហ្នឹងគេនៅណែដេកចិត្តចឹងណាឆ្កែគេច្រៀងណាអូនដំរីចាំស្ដាប់បងច្រៀង អូឆ្កែគេនិយាយ ហ្នឹងហើយចាគេចាប់ច្រៀងគេងកាយទ្រូងបងមកប្រលឹង អូយអូយឆ្កែច្រៀងព្រោះណោះបងខ្ញុំថាឆ្កែច្រៀងព្រោះហើយមកប្រទេសចឹង ឆ្កែណា កាញ់មិញបងនិយាយពីឆ្កែ ខ្ញុំច្រៀងទេខ្ញុំច្រៀងណា ចូលសំតោអញ្ចឹងខ្ញុំនិយាយរឿងឆ្កែកាញ់ អញចូលដល់ក្មេងមើងងាយណា បងនិយាយពីឆ្កែ ខ្ញុំច្រៀងតាមឆ្កែទេ ចាចាចា បាទ សំតោអញ្ចឹងបន្តទៀតទៅបងចា គេងកាយទ្រូងបងមកប្រលឹងតែប៉ុណ្ណឹង។ ចុះវា កំពុងឲ្យព្រោះនេះ បរោះស្អីបើតម្រៃវាដេកលើមកឆ្កែមិនសប៉ែតងាប់បាត់ហើយ អូ មានតែច្រៀងទៅកើតទៀតណា ខ្ញុំថាមែនមែនមៀតខុសគ្នាវាអញ្ចឹងណានោះ តែ ហើយ មិនក៏គាត់បើជាមនុស្សដែរមនុស្សខ្លះមៀតប៉ិនគ្នាហើយអត់ចេះស្រឡាញ់គ្នា ហ្នឹង អើយយើងមើលហើយឆ្កែកុំនិយាយ ចា ឆ្កែយើងថាមើលងាយប៉ុន្តែដល់ពេលស្លាប់ទៅវាអាចថ្លៃថ្នូរ ថ្លៃថ្នូរមិនទៅដើរឃើញឆ្កែថ្លៃថ្នូរទៅ ឆ្កែគេហៅសាច់ពិសេស អូស្អីទៅនេះ អើអូយដល់ស្ងប់ តាំ ទៅ ងរឿងតាំងពីសាច់ឆ្កែខំតែ ឥឡូវទៅសួរអ្នកស្វាយរៀងបើថាសាច់ពិសេសគេដឹងថាឆ្កែហ่ะខ្ញុំធ្លាប់ទៅវាទៅជាពិសេសទៅវិញ ស្អីទេ បាទឥឡូវប៉ុណ្ណឹងបានហើយណា ចាចាបងចា បានមក ដូចចង់ធ្លាប់មាត់ទេបងកុំអាទៅហីទៅឲ្យជក់ជាងហ្នឹង មិនបាច់យកស្មៅមកកវីមុខសេះទេខ្ញុំដឹងហើយ ចុះគេឲ្យគេហៅបងហីចង់ក្មេងនេះ ឥឡូវមើលច្រៀងលីមកបត់ណាឲ្យព្រោះមើលណា ចាដោយសារនេតិខ្លីដូច្នេះណានាងខ្ញុំនិងលោកបងព្រហ្មាញ់សូមជម្រាបលាប៉ុន្តែសូមជូនបទភុំភួងមកបទជូនដល់ពុកម៉ែមីងមាទាំងអស់ហើយបងប្អូនទស្សនាផ្ទាល់និងតាមរយៈកញ្ចក់ទូរទស្សន៍តែនាងខ្ញុំអត់ទាន់ទៅណាឯណាចានៅមួយបទទៀតអូបងណាណែបងមានចូលស្អីមូលនិធិ CTN ជូនដល់ណែគុណធបុប្ផា បាទ ចាខ្ញុំអត់ទាន់បានចូលផងខ្ញុំបានចូលម្ដងហើយតែឥឡូវថ្ងៃនេះសូមប្រកាសម្ដងទៀតតាមរយៈមូលនិធិ CTN និង My TV នាងខ្ញុំកូននាងខ្ញុំទាំងពីរបាទចានិងគ្រួសារសូមជូន100ដុល្លារដល់ណែគុណធបុប្ផាដើម្បីចាដើម្បីលើកស្ទួយការណែទ្រទ្រង់សុខភាពកុមារព្រោះថាកុមារគឺជាទំពាំងស្នងឫស្សីគឺជាអនាគតរបស់ជាតិយើងទាំងអស់គ្នាហើយគុណធបុប្ផាតែងតែផ្ដល់សេវាការពារណែសុខភាពកុមារហ្នឹងដោយឥតគិតថ្លៃតាំងពីយូររហូតមកដល់ឥឡូវ បាទ ចាចឹងនាងខ្ញុំសូមជូនប៉ុណ្ណឹងថ្ងៃមុនចូលហើយតែឥឡូវថ្ងៃនេះចូលទៀត អូ ចាអញ្ចឹងជូនបទភុំភួងណាបងណាចានាងខ្ញុំអរគុណអើយទូរទស្សន៍ CTN អើយនិងទស្សនិកជនគាំទ្រទាំងសនាយនាងខ្ញុំអរគុណអើយដល់ CTN អើយនិងទស្សនិកជនគាំទ្រទាំងអើយស្នាយជូនពរលោកអ្នកងា សំណោះទៅវិញវាយមេមន់ស៊ីសូមបានសុខាថ្ងៃក្រោយពេជ្រដាមកច្រៀងជូនអើយទៀតណាយ បាទប៉ុណ្ណឹងបានហើយណា ចា បាទបើមានភ័ព្វវាសនានឹងបានជួបគ្នា ចា ម្ដងទៀតមិនខានឡើយ ចាសូមអរគុណហើយ។